Welcome to the Voice of America in Kamai. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃសៅរ៍ទី21ខែសីហាឆ្នាំ2021នេះខ្ញុំសូពេជ្ជន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington នៅក្នុងការផ្សាយដំបូងរបស់ VOA នៅរាត្រីនេះលោកអ្នកនាងបានស្ដាប់សេចក្តីរាយការណ៍អំពីឈានចូលនិវត្តន៍អ្នកស្រីរស់សុភាពនៃអង្គការ Gatsby លែងចង់ឃើញផ្នត់គំនិតស្ត្រីគ្រាន់តែជាធនធានអភិវឌ្ឍបន្តបន្សំប្រទេសអូស្ត្រាលីទទួលស្គាល់ថាមិនអាចជួយអតីតបុគ្គលិកអាហ្វហ្គានីស្ថានទាំងអស់ទេអូស្ត្រាលីត្រៀមផ្ដល់សំណងដល់ជនរងគ្រោះនៃគោលនយោបាយរួមបញ្ចូលកាលពីអតីតកាលឥណ្ឌាប្រកាសពីគោលដៅហេដ្ឋារចនាសម្ព័ន្ធនិងថាមពលស្អាតស្អំប្រកបដោយមហិច្ឆតាហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយរបស់ VOA លោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍របស់ VOA អំពីសង្គមស៊ីវិលស្នើឲ្យមានចំណាត់ការលើអ្នកលួចសម្ភារៈពេទ្យពាក់ព័ន្ធ COVID-19 យកទៅលក់សេចក្តីរាយការណ៍អំពីការតវ៉ាលើបញ្ហាខ្វះទឹកបង្កឲ្យមានចំនួននៅមជ្ឈមបូព៌ានិងជាសញ្ញាព្រមានដល់រដ្ឋាភិបាលនានាក្នុងតំបន់លោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington អ្នកស្រីរស់សុភាពនាយិកាប្រតិបត្តិអង្គការសមភាព Gender និងអភិវឌ្ឍដើម្បីកម្ពុជាបានប្រឡូកក្នុងវិស័យសង្គមស៊ីវិលនិងតស៊ូមតិលើការលើកកម្ពស់ Gender ប្រមាណជិត30ឆ្នាំនៅចុងឆ្នាំ2021នេះអ្នកស្រីរស់សុភាពដែលមានវ័យ60ឆ្នាំនឹងផ្ទេរការដឹកនាំរបស់ខ្លួនទៅដល់អ្នកជំនាន់ថ្មីកញ្ញាហ៊ានសុជាតារាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅកាលពីដើមខែកក្កដាកន្លងទៅអ្នកស្រីរស់សុភាពបានដាក់ច្បាប់សម្រាប់ពីការងារដែលមានបំណងចំណាយពេលវេលានេះគិតគូរអំពីកិច្ចការងារផ្ទាល់ខ្លួនអ្នកស្រីសម្ដៅការងារផ្ទាល់ខ្លួននេះថាជាការរៀបចំជីវិតជននិវត្តន៍របស់អ្នកស្រីដែលនៅសល់មិនដល់កន្លះឆ្នាំផងនាយកប្រតិបត្តិអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជាឬហៅថា Gatsby អ្នកស្រីរស់សុភាពសម្រាប់ចិត្តផ្ទេរការទទួលខុសត្រូវនឹងតួនាទីដឹកនាំអង្គការមួយដែលមានចំណាស់ជិត24ឆ្នាំទៅដល់អ្នកជំនាន់ក្រោយក្រោយចំណាយពេលជិតពាក់កណ្ដាលជីវិតលើវិថី Gender វិស័យនេះបានក្លាយទៅជាអត្តសញ្ញាណនៃការដឹកនាំផ្នែកសង្គមស៊ីវិលរបស់អ្នកស្រីទៅហើយអ្នកស្រីរស់សុភាពវ័យ60ឆ្នាំមើលឃើញថាកម្ពុជាត្រូវការវិនិយោគបន្ថែមលើផ្នែកអប់រំដល់ក្មេងស្រីបង្កើនបរិមាណចូលរួមរបស់ស្ត្រីក្នុងតួនាទីជាអ្នកដឹកនាំនិងលុបបំបាត់និទានភាពនៅក្នុងផ្ទះបាយអ្នកស្រីដាំទឹកមួយកំសៀវដើម្បីឆុងតែខ្ញីនិងឆ្លៀតទៅយកក្រូចឆ្មាចិត្តជាចំណិតដាក់លើចានប៉ាថ្មពណ៌សមានក្បាច់នៅកែមពណ៌ខៀវហើយអ្នកស្រីប្រាប់ VOA ថារយៈពេល30ឆ្នាំក្នុងអាជីពជាអ្នកដឹកនាំអង្គការសង្គមស៊ីវិលមួយអ្នកស្រីបានស្ដាប់ឮរឿងជាច្រើនពីប្រជាពលរដ្ឋតាមរយៈការស្រាវជ្រាវនិងការជួបជជែកដោយផ្ទាល់អ្នកស្រីសង្ខេបថាគំនាបវប្បធម៌និងបទដ្ឋានសង្គមជាឫសគល់នៃអំពើហិង្សានេះបណ្ដាលឲ្យមានវិសមភាព Gender និងជារនាំងខាំងស្ត្រីនៅតាមជនបទជាច្រើនឲ្យបន្តទទួលរងអំពើរំលោភបំពានដោយមិនទទួលបានការដោះស្រាយតាមផ្លូវច្បាប់អ្នកស្រីថាអ្វីបើការចូលរួមក្នុងផ្នែកសេដ្ឋកិច្ចរបស់ស្ត្រីមានការរីកចម្រើនច្រើនប៉ុន្តែផ្នត់គំនិតសង្គមនៅបន្តជាឧបសគ្គរារាំងសមត្ថភាពនិងឱកាសរបស់ស្ត្រីក្នុងការចូលរួមការងារដែលមានជំនាញឬតួនាទីសំខាន់ធនធានមនុស្សស្រីមានច្រើនប៉ុន្តែមិនត្រូវបានគេមើលឃើញទេដោយសារវប្បធម៌ក្នុងការមិនទទួលស្គាល់ថាស្ត្រីជាធនធានមនុស្សសម្រាប់អភិវឌ្ឍដ៏ចម្បងហ្នឹងគិតឃើញថាស្ត្រីគឺជាធនធានមួយសម្រាប់អភិវឌ្ឍសង្គមបន្តបន្សំនឹងឯងធនធានរបស់ស្ត្រីហ្នឹងមិនបានរំលេចមិនបានលើកតម្កើងអញ្ចឹងទៅធ្វើឲ្យធនធានហ្នឹងវានៅតែខាងក្រោមហ្នឹងដំបូងឡើយអ្នកស្រីរស់សុភាពមិនបានដឹងទេថាអ្វីទៅជាការតស៊ូមតិ Gender ហើយអ្នកស្រីក៏ពុំបានគិតថាវាជាប្រធានបទដែលសាធារណជនជាតិនិងអន្តរជាតិចាប់អារម្មណ៍ខ្លាំងដោយសពថ្ងៃនេះដែរ
ជាង2ទសវត្សរ៍ក្រោយមកនៅឆ្នាំ2019អ្នកស្រីរស់សុភាពត្រូវបានគេទទួលស្គាល់ថាជាស្ត្រីដ៏មានឥទ្ធិពលក្នុងចំណោម100នាក់ក្នុងគោលនយោបាយសកលផ្នែកសមភាព gender ប៉ុន្តែមុននឹងដើរដល់នេះជាង2ទសវត្សរ៍កន្លងមកដំណើរជីវិតរបស់អ្នកស្រីរស់សុភាពកើតចេញពីការចង់ស្រាវចម្ងល់ថាហេតុអ្វីបានជាមានអំពើហិង្សាក្នុងគ្រួសារហើយការអភិវឌ្ឍសមភាព gender មានសារៈសំខាន់បែបណាក្នុងការអភិវឌ្ឍសង្គមកាលពីឆ្នាំ1995អ្នកស្រីរស់សុភាពមានវ័យ35ឆ្នាំបានចូលរួមជាមួយអង្គការក្នុងស្រុកមួយឈ្មោះថាអង្គការប្រឆាំងអំពើហិង្សាក្នុងគ្រួសារក្នុងនាមជាអ្នកសម្របសម្រួលការស្រាវជ្រាវអំពីអំពើហិង្សាក្នុងគ្រួសារគ្រានោះសុភាពបានកាន់ប៊ិចនិងសៀវភៅដើរចុះប្រមូលព័ត៌មាននៅតាមខេត្តដោយការសម្ភាសប្រជាជនយើងចង់ដឹងថាតើស្ត្រីគាត់ជួបប្រទះអីខ្លះឆ្ងល់ណាស់ហេតុអីស្ត្រីចេះតែនៅទ្រាំឲ្យប្តីវាយពើហិង្សាហ្នឹងយើងកាលពីនៅក្មេងយើងធ្លាប់ឃើញអ្នកជិតខាងហ្នឹងវាយហេតុអីបានគាត់មិនរត់ហេតុអីបានគាត់មិនលែងហេតុអីបានចេះតែនៅទ្រាំជាមានសំណួរជាច្រើននៅក្នុងអារម្មណ៍របស់យើងអ្នកស្រីព្យាយាមបកស្រាយចម្ងល់ខ្លួនឯងបន្តិចម្ដងជួនកាលមានការអត់ធ្មត់ហើយជួនកាលក៏អន្ទះសារអ្នកស្រីចំណាយពេលជាច្រើនអង្កេតមើលការរស់នៅជាក់ស្ដែងរបស់អ្នកភូមិអ្នកស្រីឲ្យដឹងថាកាលនោះស្ត្រីកម្ពុជាភាគច្រើនពុំបានដឹងទេថាអ្វីទៅជាអំពើហិង្សាក្នុងគ្រួសារហើយពួកគេមានសិទ្ធិអ្វីខ្លះនិងគួរធ្វើអ្វីនៅពេលមានអំពើហិង្សាកើតឡើងការរក្សាកិត្តិយសគ្រួសារតម្រូវការសេដ្ឋកិច្ចកត្តាសុវត្ថិភាពនិងជំនួយកម្លាំងពលកម្មពីខាងបុរសគឺជាមូលហេតុសំខាន់ដែលធ្វើឲ្យស្ត្រីហាក់ខ្វះអំណាចសម្រេចចិត្តនិងទ្រាំទទួលយកអំពើហិង្សានេះបើតាមការលើកឡើងរបស់អ្នកស្រីរស់សុភាពពេលទៅសួរគាត់ណាបើសួរមិនស្រួលគាត់ថាគាត់អត់មានទេប៉ុន្តែដល់ពេលយើងសម្រាប់នៅស្នាក់នៅជាមួយគាត់ស្គាល់យើងគាត់មកលេងយើងនិយាយរឿងអំពីការលំបាកនិយាយរឿងអំពីលែងគ្នាមិនបានណោះនិយាយអំពីគេមើលងាយនិយាយអំពីគាត់គ្មានសុវត្ថិភាពហើយនិយាយអំពីកម្លាំងពលកម្មនៅឆ្នាំ1997ស្ថិតក្នុងវ័យ37ឆ្នាំអ្នកស្រីរស់សុភាពបានចូលធ្វើការជាមួយ Getsy ដែលជាកម្មវិធីធ្វើការផ្នែក gender រយៈពេល3ឆ្នាំក្រោយមកដោយមើលឃើញថា gender ជាបញ្ហាចាំបាច់នៅកម្ពុជាម្ចាស់ជំនួយនិងក្រុមប្រឹក្សាភិបាល Getsy ក៏សម្រេចចិត្តលើកគម្រោងកម្មវិធី3ឆ្នាំនេះមកជាអង្គការ Getsy រួចចាត់តាំងអ្នកស្រីរស់សុភាពជានាយកប្រតិបត្តិអ្នកស្រីថាចំណេះដឹងសមត្ថភាពភាសាអង់គ្លេសភាពសកម្មក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សផ្នែក gender ហើយជាពិសេសឆន្ទៈដោះស្រាយបញ្ហា gender ដោយចេញពីបេះដូងគឺជាលក្ខណៈសម្បត្តិពិសេសដែលគេឃើញថាអ្នកស្រីអាចកាន់តំណែងដ៏សំខាន់របស់ស្ថាប័នមួយនេះគាត់ថាបើនិយាយពីចំណេះដឹងចំណងនោះរីសោះមានដូចមីងអញ្ចឹងកម្រទី1ចេះអង់គ្លេសទី2មានធម៌ពលហើយឆន្ទៈអីចឹងអង្គការ Getsy បានក្លាយជាស្ថាប័ននាំមុខគេមួយក្នុងការចូលរួមបង្កើតគោលនយោបាយសាធារណៈនិងច្បាប់នានាពាក់ព័ន្ធនឹង gender រួមមានច្បាប់អំពីអំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះអង្គការនេះក៏បានបណ្ដុះបណ្ដាលធនធានមនុស្សពង្រឹងសមត្ថភាពនិងការតស៊ូមតិដើម្បីសមភាព gender ព្រមទាំងចងក្រងឯកសារ gender ជាភាសាខ្មែរផងដែរបន្ថែមពីនេះ Getsy ក៏បានចូលរួមការដាក់បញ្ចូលទស្សនៈ gender នៅក្នុងផែនការយុទ្ធសាស្ត្រនារីរតនៈផងដែរមុនអង្គការនឹងកើតឡើងគ្មានទេឯកសារជាភាសាខ្មែរនិយាយពីរឿង gender បើគេសួរថានៅស្រុកខ្មែររឿង gender អង្គការណាដែល lead គឺគេនិយាយសម្ដៅមក Getsy ហ្នឹងទី3អ្នកណាក៏ដឹងថា Getsy បានបណ្ដុះធនធានមនុស្សយ៉ាងច្រើននៅក្នុងសភាជាតិកម្ពុជាបច្ចុប្បន្នបេក្ខភាពស្ត្រីមានចំនួន25នាក់ក្នុងចំណោមតំណាងរាស្ត្រ125រូបឬស្មើនឹង 20% ចំនួននេះកើនឡើងពី 6% បើធៀបនឹងការបោះឆ្នោតដំបូងក្នុងឆ្នាំ1993គិតត្រឹមឆ្នាំ2019ស្ត្រីកាន់តំណែងជារដ្ឋមន្ត្រីរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការមានចំនួន 21% រីឯនៅកម្រិតមូលដ្ឋានស្ត្រីកាន់តួនាទីជាក្រុមប្រឹក្សាឃុំសង្កាត់មានចំនួន 17% អ្នកស្រីរស់សុភាពបញ្យល់ថាចំនួនស្ត្រីទទួលបានមុខតំណែងក្នុងការសម្រេចចិត្តជាសាធារណៈមានការកើនឡើងសន្សឹមប៉ុន្តែដើម្បីឲ្យសម្រេចបានតុល្យភាព gender នៅគ្រប់វិស័យកម្ពុជាត្រូវផ្ដោតអាទិភាពដល់ការអភិវឌ្ឍសមត្ថភាពដល់ស្ត្រីនិងក្មេងស្រីការអភិវឌ្ឍនេះគិតទាំងសមភាពនៃឱកាសអប់រំនិងការងារដើម្បីឲ្យស្ត្រីមានភាពអង្អាចក្នុងការជ្រើសរើសផ្លូវជីវិតចូលរួមទីផ្សារការងារស្របតាមទេពកោសល្យនិងអនុវត្តតួនាទីដឹកនាំបានពេញលេញសម្រាប់ស្ត្រីវ័យក្មេងខ្ញុំគេថាការអប់រំគឺជាកត្តាសំខាន់ហើយការអប់រំវាមិនមែននៅត្រឹមតែសាលាទេត្រូវមានការគ្រប់គ្រងពីគ្រួសារហើយនិងពីភាររបស់គាត់ណា
រដ្ឋាភិបាលគួរតែគិតអំពីធនធានរបស់ស្ត្រីនិងស្ត្រីវ័យក្មេងដែលជាធនធានមានសក្តានុពលក្នុងការកសាងសង្គមមួយដែលឈានទៅរកការលុបបំបាត់អំពើហិង្សាអ្នកស្រីបន្ថែមថា gender និងការលើកកម្ពស់សិទ្ធិស្ត្រីមាននៅក្នុងគោលនយោបាយកម្ពុជាក៏ប៉ុន្តែបញ្ហាប្រឈមពិតប្រាកដគឺកង្វះថវិកានិងយន្តការគាំទ្រសម្រាប់ការអនុវត្តជាក់ស្ដែងអ្នកស្រីសុភាពដែលមានសម្បុរស្រអែមមៀតមាំសក់រួញចម្រុះពណ៌ប្រផេះនិងខ្មៅថ្លែងយ៉ាងដូចនេះនិយាយមែនតើនៅឯ policy level គាត់គាំទ្រតែដោយសារតែមានគោលនយោបាយទេថាឲ្យឆន្ទៈចេញតែម្ដងដោយពិតប្រាកដណាមីងគិតថានៅតែមានគម្លាតដដែលម្នាក់សប្បាយចិត្តនឹងធ្វើគោលនយោបាយហើយណាហើយអិនសួរថាផែនការសកម្មភាពនឹងស្អីខ្លះយកទៅធ្វើបែបម៉េចក្រសួងណាធ្វើអីនៅក្នុងក្រសួងគាត់ធ្វើអីអត់មានទេជាមានរចនាសម្ព័ន្ធមានប៉ុន្តែរចនាសម្ព័ន្ធនោះវាអត់លូដើរគោលនយោបាយនារីរតនៈរបស់ក្រសួងកិច្ចការនារីឲ្យដឹងថាអំពើហិង្សាលើស្ត្រីគឺជាកត្តាចម្បងមួយដែលបង្កឲ្យមានវិសមភាព gender នៅកម្ពុជាតួលេខឆ្នាំ2016របស់ក្រសួងបង្ហាញថាយ៉ាងហោចណាស់ស្ត្រី 30% ធ្លាប់ទទួលរងអំពើហិង្សាចំនួននេះត្រូវបានគេរំពឹងថានឹងមានការថយចុះមកត្រឹម 28% នៅឆ្នាំ2023ខាងមុខដោយសារការកើនឡើងនៃការយល់ដឹងអំពីសិទ្ធិស្ត្រីទម្រង់នៃអំពើហិង្សានិង gender យ៉ាងណាក៏ដោយអ្នកស្រីរស់សុភាពមើលឃើញពីភាពចម្រូងចម្រាសរវាងច្បាប់និងការអនុវត្តជាក់ស្ដែងជុំវិញការដោះស្រាយអំពើហិង្សាលើស្ត្រីច្បាប់អំពើហិង្សាក្នុងគ្រួសារនិយាយថាបើមានអំពើហិង្សាកើតឡើងត្រូវតែទៅរាយការណ៍នៅក្នុងខណៈដែលច្បាប់ស្រីបាននិយាយថាបើខឹងម្ដេចម្ដាត្រូវចូលដំណេកគិតសិនកុំតនៅពេលប្តីខឹងនៅពេលអ្នកណាខឹងនៅពេលអីចឹងអញ្ចឹងវប្បធម៌មិនឲ្យយើងទៅប្តឹងមិនឲ្យយើងទៅរាយការណ៍កាលណាយើងរាយការណ៍គេថាយើងនឹងស្រីមិនល្អអញ្ចឹងអនុវត្តតរាល់ថ្ងៃនេះឯងកាលពីប្រហែលខែមុនមានករណីអំពើហិង្សានិងការរំលោភបំពានលើស្ត្រីដែលទទួលបានចំណាប់អារម្មណ៍ខ្ពស់ពីសាធារណជនមួយក្នុងចំណោមនោះគឺករណីអតីតអុកញ៉ាដួងឆាយបានប្រើប្រាស់អំពើហិង្សាលើអតីតភរិយាខ្លួនរួចបានបួសជាព្រះសង្ឃក្រោយត្រូវបានបញ្ចប់គោរមងារជាអុកញ៉ាការបួសនេះត្រូវបានគេមើលឃើញថាដើម្បីគេចពីការហៅសួរឬចាប់ខ្លួនរបស់តុលាការករណីទី2គឺសំណុំរឿងចម្រូងចម្រាសរវាងលោកអុកញ៉ាហេងសៀនិងពិធីការនីទូរទស្សន៍ជុំវិញការចោទប្រកាន់ពីការរំលោភបំពានលើស្ត្រីកាលពីខែឧសភាកន្លងទៅករណីទាំងពីរនេះគេមិនទាន់ឃើញមានចំណាត់ការផ្លូវច្បាប់ជាក់លាក់ណាមួយត្រូវបានអនុវត្តនៅឡើយអ្នកស្រីរស់សុភាពបង្ហាញការសោកស្ដាយនិងព្រួយបារម្ភចំពោះវប្បធម៌នីតិរដ្ឋភាពនៅកម្ពុជាដែលជារឿយៗកើតឡើងនៅពេលមានវិសមភាពអំណាចការយល់ដឹងរបស់សង្គមមិនធ្លាក់ដៃទេយើងពីមុនករណីកើតអញ្ចឹងគឺមិនសូវមានអ្នកខមមិនទេតែឥឡូវមានច្រើនណាគេខមមិនគេហ៊ាននិយាយទៀតប៉ុន្តែអ្វីដែលយើងសោកស្ដាយគឺនីតិរដ្ឋភាពគឺជារឿងមួយដែលគួរឲ្យព្រួយបារម្ភខ្លាំងណាស់មួយយើងមានច្បាប់ប៉ុន្តែច្បាប់មិនអនុវត្តឃើញទេអញ្ចឹងដែលយើងនិយាយថាច្បាប់អនុវត្តស្តង់ដារ2ឃើញទេស្តង់ដារ2នឹងហើយដែលធ្វើឲ្យអ្នកដែលងាយរងគ្រោះនៅតែរងគ្រោះដដែលហើយធ្វើឲ្យអ្នកដែលមានអំណាចហើយនិងអ្នកដែលចង់ប្រព្រឹត្តអំពើហិង្សានៅតែបន្តដែលនីតិរដ្ឋភាពនឹងហើយបិទបាំងទៅលើអំពើអ្នកដែលមានអំណាចចង់និយាយថាអំណាចសេដ្ឋកិច្ចហើយនិងអំណាចដែលមាននៅតាមទួលនីតិហ្នឹងគឺអាហ្នឹងហើយដែលធ្វើឲ្យគាត់ជាកូនតូលក្នុងគ្រួសារកសិករមួយនៅខេត្តស្វាយរៀងឪពុកម្ដាយរបស់សុភាពបានលាចាកលោកតាំងពីមុនពេលសុភាពចូលរៀនបឋមសិក្សាមកម្លេះម្ដាយមីងរបស់សុភាពជាអ្នកចិញ្ចឹមបីបាច់សុភាពឲ្យធំធាត់និងទទួលបានការអប់រំការសិក្សារបស់អ្នកស្រីរស់សុភាពត្រូវបានរំខានដោយរបបខ្មែរក្រហមគ្រានោះសុភាពមានវ័យ15ឆ្នាំអ្នកស្រីរស់សុភាពបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រជំនាញភាសាអង់គ្លេសនៅវិទ្យាស្ថានភាសាបរទេសនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញកាលពីឆ្នាំ1994មុនពេលអ្នកស្រីឈានជើងចូលក្នុងវិស័យ gender នេះអ្នកស្រីរស់សុភាពធ្លាប់ធ្វើការជាមន្ត្រីផ្នែកព័ត៌មាននៅក្រសួងព័ត៌មានអ្នកបកប្រែឲ្យអាជ្ញាធរអន្តរការសហប្រជាជាតិនៅកម្ពុជាឬហៅថាអ៊ុនតាក់អ្នកស្រាវជ្រាវនិងអ្នកសម្របសម្រួលកម្មវិធីសម្រាប់អង្គការអន្តរជាតិនានាព្រមទាំងជាអ្នកថតរូបនិងអ្នកជំនាញផ្នែកបច្ចេកទេសផ្ដិតរូបពណ៌ផងដែរអ្នកស្រីរស់សុភាពបានរៀបអាពាហ៍ពិពាហ៍ជាមួយស្វាមីលោកឆាយកំសរនៅឆ្នាំ1999ក្នុងវ័យ39ឆ្នាំនិងមានកូនប្រុស2រូប
ស្វាមីអ្នកស្រីគឺជាអតីតមន្ត្រីសិទ្ធិមនុស្សជាមួយអង្គការសហប្រជាជាតិជាស្ថាបនិកបណ្ដាញបុរសហើយចុងក្រោយលោកបានបំពេញការងារនៅអង្គការ Gatsby ជាមួយអ្នកស្រីមុនពេលលោកចូលនិវត្តន៍កាលពីប្រមាណឆ្នាំមុននៅក្នុងគេហដ្ឋានដ៏ត្រជាក់រហឹមរៀបចំលក្ខណៈបែបខ្មែរពេលទំនេរក្រៅពីការងារដ៏មមាញឹកក្នុងទូនាទីជាអ្នកដឹកនាំផ្នែក gender អ្នកស្រីរស់សុភាពចូលចិត្តធ្វើម្ហូបដើម្បីរំសាយអារម្មណ៍និងភាពតានតឹងសម្រាប់អ្នកស្រីរស់សុភាពការច្នៃមុខម្ហូបគឺជាសិល្បៈដែលធ្វើឲ្យអ្នកស្រីដកចិត្តចេញពីបញ្ហាសង្គមក្រោយចូលនិវត្តន៍បន្ទាប់ពីចំណាយពេល7ពាក់កណ្ដាលជីវិតក្នុងវិស័យ gender អ្នកស្រីរស់សុភាពមានគម្រោងសរសេរសៀវភៅដែលឆ្លុះបញ្ចាំងពីការវិវត្តស្ថានភាព gender នៅកម្ពុជាក្រោមការយល់ឃើញនិងបទពិសោធន៍ផ្ទាល់របស់អ្នកស្រីរយៈពេល30ឆ្នាំកន្លងមកនេះនាយិកាប្រតិបត្តិអង្គការ Gender រូបនេះថ្លែងថាអ្នកដឹកនាំបន្ទាប់នឹងជ្រើសរើសរូបមន្តដើម្បីដឹកនាំស្ថាប័ននេះស្របតាមបរិបទថ្មីនិងរបៀបធ្វើការរៀងខ្លួនរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំហ៊ានសុជាតា VOA អស់លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonអូស្ត្រាលីកំពុងបញ្ជូនទាហាននិងយន្តហោះទៅរដ្ឋធានីកាប៊ុលក្នុងបេសកកម្មជម្លៀសពលរដ្ឋខ្លួននិងជនជាតិអាហ្វហ្គានីស្ថានដែលបានធ្វើការជាមួយកងយោធាខ្លួនក្នុងសង្គ្រាម2ទសវត្សរ៍លោក Phil Mercer រាយការណ៍អំពីរឿងនេះពីទីក្រុង Sydney ហើយលោក Chim Smith ប្រែសម្រួលដូចតទៅមនុស្សប្រមាណ600នាក់នឹងចាក់ចេញតាមយន្តហោះពីក្រុងកាប៊ុលប្រសិនបើបេសកកម្មសង្គ្រោះរបស់អូស្ត្រាលីមានដំណើរការល្អតាមការគ្រោងទុកដោយមានរួមបញ្ចូលទាំងបុគ្គលិកក្នុងមូលដ្ឋាន400នាក់ផងដែររបាយការណ៍កាលពីថ្ងៃពុធទី18សីហាបាននិយាយថាយន្តហោះដឹកជញ្ជូនយោធាមួយគ្រឿងរបស់អូស្ត្រាលីបានចុះចតក្នុងរដ្ឋធានីកាប៊ុលនៃប្រទេសអាហ្វហ្គានីស្ថានហើយបានហោះចេញទៅកាន់មូលដ្ឋានយោធាមួយក្នុងតំបន់មិជ្ឈិមបូព៌ាតែយ៉ាងណាក៏ដោយក៏លោកនាយករដ្ឋមន្ត្រីអូស្ត្រាលី Scott Morrison បានទទួលស្គាល់ថារដ្ឋាភិបាលក្រុង Canberra មិនអាចជួយជនជាតិអាហ្វហ្គានីស្ថានទាំងអស់ដែលធ្លាប់បានធ្វើការជាមួយនិងបានគ្រប់គ្រងក្រុមទាហានអូស្ត្រាលីក្រោយពួកតាលីបង់វិលត្រឡប់មកកាន់អំណាចវិញ I want you to know that we will continue to do everything we can ខ្ញុំចង់ឲ្យអស់លោកអ្នកដឹងថាយើងនឹងបន្តធ្វើអ្វីទាំងអស់ដែលយើងអាចធ្វើបានសម្រាប់អ្នកដែលបានឈរជាមួយយើងដូចដែលយើងធ្វើនៅថ្ងៃនេះតែខ្ញុំចង់និយាយដោយចំហប្រាប់ក្រុមទាហានជើងចាស់ថាទោះជាយើងប្រឹងប្រែងអស់ពីសមត្ថភាពយ៉ាងណាក៏ដោយខ្ញុំដឹងថាយើងមិនអាចជួយមនុស្សទាំងអស់ដែលយើងគួរតែជួយនោះទេស្ថានភាពជាក់ស្ដែងបានរារាំងដល់កិច្ចប្រឹងប្រែងជាច្រើនយើងគិតថាស្ថានភាពខុសប្លែកពីនេះក្រមមន្ត្រីនៅក្នុងទីក្រុង Canberra បាននិយាយថាពួកគេពិចារណាផ្ដល់ទិដ្ឋាការមនុស្សធម៌ដល់ស្ត្រីនិងអ្នករដ្ឋការសាធារណៈអាហ្វហ្គានីស្ថានដែលភ័យខ្លាចអំពីសុវត្ថិភាពរបស់ពួកគេហើយស្វែងរកកន្លែងជ្រកកោនមានសុវត្ថិភាពក្នុងប្រទេសអូស្ត្រាលីថ្លែងពីទីក្រុង Adelaide នៃរដ្ឋ South Australia លោក Ras Mohammed អតីតអ្នកបកប្រែភាសាអាហ្វហ្គានីស្ថានបាននិយាយថាត្រូវមានចំណាត់ការជាបន្ទាន់ដើម្បីជួយក្រុមជនជាប់គាំងក្នុងប្រទេសអាហ្វហ្គានីស្ថានIt's just a matter of the time that we will get the news that there will be mass murdering happening there. មិនយូរមិនឆាប់យើងនឹងទទួលដំណឹងថាមានការសម្លាប់រង្គាលនៅទីនោះប្រទេសអូស្ត្រាលីគួរបង្កើនចំនួនទិដ្ឋាការមនុស្សធម៌របស់ខ្លួនដោយដែលសហរដ្ឋអាមេរិកកាណាដានិងប្រទេសខ្លះនៅអឺរ៉ុបបានប្រកាសពួកមន្ត្រីអន្តរប្រវេសន៍នៅទីក្រុង Canberra បានថ្លែងដែរថាជនជាតិអាហ្វហ្គានីស្ថានក្នុងប្រទេសអូស្ត្រាលីនឹងមិនត្រូវបង្ខំឲ្យវិលត្រឡប់ទៅអាហ្វហ្គានីស្ថានវិញទេនៅពេលទិដ្ឋាការបណ្ដោះអាសន្នរបស់ពួកគេផុតកំណត់ដោយសារស្ថានភាពគ្មានស្ថិរភាពនៅក្នុងប្រទេសពួកគេលោក Anthony Albanese មេដឹកនាំគណៈបកពលករដែលជាគណៈបកប្រឆាំងបាននិយាយថាគេគួរអនុញ្ញាតឲ្យក្រុមជនទាំងនេះស្ថិតនៅអូស្ត្រាលីជាអចិន្ត្រៃយ៍ We need to give them the certainty of Australian citizenship យើងត្រូវផ្ដល់ឲ្យពួកគេនៅសញ្ជាតិអូស្ត្រាលីជាអចិន្ត្រៃយ៍ប្រទេសអូស្ត្រាលីបានយកអ្នកបកប្រែភាសានិងបុគ្គលិកឯទៀតជាង 1,800 នាក់
ឲ្យមកតាំងលំនៅឋានជាថ្មីតាំងពីឆ្នាំ2013មកកាលពីខែវិច្ឆិកា2001អូស្ត្រាលីបានចូលរួមជាមួយសហរដ្ឋអាមេរិកនិងពួកសម្ព័ន្ធមិត្តអាមេរិកក្នុងការដកពួកតាលីបង់ពីអំណាចក្នុងប្រទេសអាហ្ហ្គានីស្ថានធានអូស្ត្រាលីជាង 26,000 នាក់បានបម្រើការក្នុងសង្គ្រាមដ៏យូរនេះហើយ41នាក់បានស្លាប់នេះជាសង្គ្រាមដ៏យូរបំផុតរបស់អូស្ត្រាលីពីរដ្ឋធានី Washington ខ្ញុំឈឹមសុមេត VOAលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA សម្លេងសាររដ្ឋអាមេរិកពីរដ្ឋធានី Washington ប្រទេសអូស្ត្រាលីត្រៀមផ្ដល់សំណងដល់ជនរងគ្រោះនៃគោលនយោបាយរួមបញ្ចូលកាលពីអតីតកាលគោលនយោបាយរួមបញ្ចូលនោះបានធ្វើឲ្យកុមារជនជាតិដើមឃ្លាតឆ្ងាយពីគ្រួសាររបស់ពួកគេលោក Phil Messer រាយការណ៍អំពីរឿងនេះពីទីក្រុង Sydney ប្រទេសអូស្ត្រាលីហើយលោក P សុភាដាប្រែសម្រួលដូចតទៅក្រុមមនុស្សចំនួន Stolen Generations ក្នុងតំបន់ Capital Territory នៅប្រទេសអូស្ត្រាលីដែលជាតំបន់ជុំវិញរដ្ឋធានីកង់បេរ៉ានិងតំបន់ Northern Territory នឹងទទួលបានសំណងចំនួន$60,000ក្នុងម្នាក់ៗនេះជាផ្នែកមួយនៃកម្មវិធីដែលមានទំហំទឹកប្រាក់$800 លានដើម្បីជួយដោះស្រាយវិបត្តិដែលពលរដ្ឋជនជាតិដើមនិងពលរដ្ឋនៅតំបន់ប្រជុំកោះនៃច្រកសមុទ្រ Torres Strait បានប្រឈមដោយសារតែការប៉ះពាល់ផ្លូវចិត្តជាបន្តរហូតមកបណ្ដាលមកពីការឃ្លាតឆ្ងាយពីគ្រួសារកាលពីអតីតកាលរដ្ឋភាគច្រើននៅអូស្ត្រាលីមានគម្រោងផ្ដល់សំណងនេះរៀងៗខ្លួនប៉ុន្តែអាជ្ញាធរនៅរដ្ឋ Queensland និងតំបន់ភាគខាងលិចអូស្ត្រាលីកំពុងត្រូវបានជំរុញឲ្យធ្វើការងារច្រើនជាងនេះដើម្បីផ្ដល់សំណងដល់ពលរដ្ឋនៃចំនួន Stolen Generations កុមារជនជាតិដើមអូស្ត្រាលីរាប់ម៉ឺននាក់ត្រូវបានធ្វើឲ្យឃ្លាតឆ្ងាយពីគ្រួសារអស់រយៈពេលជាច្រើនទសវត្សរ៍រហូតដល់ដើមទសវត្សរ៍1970នេះជាគោលនយោបាយដោយចេតនាមួយដើម្បីរួមបញ្ចូលកុមារជាតិសាសន៍ចម្រុះជាមួយនឹងសហគមន៍ពលរដ្ឋស្បែកសអ្នកស្រី Eileen Cummings ត្រូវបានផ្ដាច់ចេញពីគ្រួសារកាលពីពេលអ្នកស្រីនៅជាកុមារនៅក្នុងតំបន់ Northern Territory អ្នកស្រីបានប្រាប់ទីភ្នាក់ងារព័ត៌មាន ABC របស់ប្រទេសអូស្ត្រាលីថាអ្នកស្រីនៅចងចាំរឿងរ៉ាវនោះបានយ៉ាងច្បាស់អ្នកស្រីថ្លែងដូចនេះថា Without no indication that they were going to remove me they never told my mother was watching them take me away in the truckពួកគេបំបែកខ្ញុំចេញពីគ្រួសារដោយមិនបានផ្ដល់សញ្ញាជាមុនពួកគេមិនដែលប្រាប់ម្ដាយរបស់ខ្ញុំទេម្ដាយរបស់ខ្ញុំបានមើលពួកគេចាប់យកខ្ញុំទៅដឹកតាមឡានធំប៉ុន្តែគាត់មិនអាចនិយាយអ្វីនោះឡើយនៅពេលនោះខ្ញុំមានអាយុ4ឆ្នាំកន្លះអង្គុយខាងក្រោយឡានដោយមានប៉ូលីសម្នាក់នៅយាមខ្ញុំពួកគេបានយកខ្ញុំទៅកាន់ប៉ុស្តិ៍ប៉ូលីស Maribor នៅពេលពួកគេបំបែកខ្ញុំចេញពីគ្រួសារខ្ញុំគិតតែពីយំពីព្រោះខ្ញុំចង់រស់នៅជាមួយម្ដាយនិងជនជាតិដើមរបស់ខ្ញុំកាលពីខែកុម្ភៈឆ្នាំ2008រដ្ឋាភិបាលអូស្ត្រាលីបានធ្វើការសុំទោសជាផ្លូវការចំពោះការយកកុមារជនជាតិដើមចេញពីគ្រួសាររបស់ពួកគេដោយបង្ខំជនជាតិដើមនៅអូស្ត្រាលីមានចំនួនជាង 3% នៃប្រជាជនសរុបហើយបានរងគ្រោះពីគុណវិបត្តិធ្ងន់ធ្ងរជាច្រើនកាលពីឆ្នាំមុនរដ្ឋាភិបាលអូស្ត្រាលីបានបញ្ជាក់ថាពួកគេនឹងកែតម្រូវកិច្ចប្រឹងប្រែងរបស់ខ្លួនដើម្បីលើកកម្ពស់អាយុកាលមធ្យមរបស់ពលរដ្ឋជនជាតិដើមដែលបច្ចុប្បន្នអាយុកាលជាមធ្យមរបស់ពួកគេគឺប្រមាណជា10ឆ្នាំទាបជាងអាយុកាលជាមធ្យមរបស់ពលរដ្ឋទូទៅរដ្ឋាភិបាលអូស្ត្រាលីបានបញ្ជាក់បន្ថែមថាខ្លួនក៏នឹងដោះស្រាយបញ្ហាវិសមភាពក្នុងវិស័យអប់រំជូនពួកគេផងដែរពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA សួស្តីលោកអ្នកស្ដាប់ជាទីមេត្រី VOA យើងខ្ញុំមានកម្មវិធី Hello VOA 2លើកក្នុងមួយសប្តាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃប្រហ័សយើងខ្ញុំមានភ្ញៀវពិសេសនិងអ្នកជំនាញការនានាពីបញ្ហាផ្សេងរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94 ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebook គឺ facebook.com/voa ខ្មែរហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី Hello VOA តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញទៅកាន់គេហទំព័ររបស់យើង
khmer.voanews.com ហើយចុចលើពាក្យ Hello VOA ដែលស្ថិតនៅផ្នែកខាងក្រោមបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណសេដ្ឋកិច្ចឥណ្ឌាដែលធ្លាប់មានកំណើនលឿនជាងគេបំផុតនៅលើពិភពលោកនោះបានបាត់បង់កំណើនដ៏លឿននេះហើយកាលពីប្រមាណឆ្នាំមុនឥឡូវនេះរដ្ឋាភិបាលបានប្រកាសពីការចំណាយដែលមានទឹកប្រាក់យ៉ាងច្រើនសម្រាប់គម្រោងហេដ្ឋារចនាសម្ព័ន្ធអ្នកស្រី Anjana Pasricha រាយការណ៍អំពីរឿងនេះហើយលោកជឹងប៉ូជីនប្រែសម្រួលដូចតទៅលោក Narendra Modi នាយករដ្ឋមន្ត្រីឥណ្ឌាកាលពីថ្ងៃអាទិត្យបានប្រកាសពីផែនការចំណាយដែលមានទឹកប្រាក់ចំនួន1កណ្ដកសញ្ញា35លានដុល្លារសម្រាប់សង់ហេដ្ឋារចនាសម្ព័ន្ធទំនើបដើម្បីជំរុញដល់សេដ្ឋកិច្ចហើយលោកបានថ្លែងថាប្រទេសនេះនឹងដើរឆ្ពោះទៅរកការប្រើប្រាស់ថាមពលស្អាតកាន់តែច្រើនឡើងដើម្បីសម្រេចគោលដៅពាក់ព័ន្ធនឹងអាកាសធាតុការប្រកាសនេះធ្វើឡើងក្នុងពេលលោកថ្លែងទៅកាន់ប្រទេសជាតិក្នុងអំឡុងពេលដែលប្រទេសនេះប្រារព្ធទិវាឯករាជ្យជាតិរបស់ខ្លួនថ្លែងចេញពីមាន Red Fort ប្រវត្តិសាស្ត្រក្នុងទីក្រុង New Delhi ដោយមានការការពារសន្តិសុខយ៉ាងតឹងរ៉ឹងនោះលោកនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាផែនការហេដ្ឋារចនាសម្ព័ន្ធដែលនឹងត្រូវដាក់សម្ពោធនាពេលឆាប់នេះនឹងបង្កើតឱកាសការងារដល់មនុស្សរាប់សិបម៉ឺននាក់ហើយវានឹងធ្វើឲ្យឧស្សាហកម្មក្នុងស្រុកមានការប្រកួតប្រជែងកម្រិតសកលលោកនាយករដ្ឋមន្ត្រីមានប្រសាសន៍ដែរថារដ្ឋាភិបាលរបស់លោកក៏នឹងជំរុញលើវិស័យកម្មសាលនិងការនាំចេញព្រមទាំងជំរុញលើកទឹកចិត្តដល់ឧស្សាហកម្មក្នុងស្រុកដើម្បីធានាបានថាផលចំណេញផ្នែកសេដ្ឋកិច្ចពិតជាធ្លាក់ទៅដល់ថ្នាក់ភូមិនិងថ្នាក់ក្រុងលោកនាយករដ្ឋមន្ត្រីម៉ូឌីបានកាន់កាប់អំណាចអស់រយៈពេល7ឆ្នាំមកហើយដែលលោកបានសន្យាកាលពីដំបូងថាលោកនឹងជំរុញការអភិវឌ្ឍឥណ្ឌាឲ្យដើរទៅមុខនិងបង្កើតមូលដ្ឋានការងារសម្រាប់យុវជនឥណ្ឌាជាច្រើនទោះជាយ៉ាងណាក៏ដោយក្រុមអ្នកវិភាគនិយាយថាការសន្យានេះនៅតែជាការដោះដៃនៅឡើយខណៈដែលសេដ្ឋកិច្ចដែលធ្លាប់មានកំណើនលឿនជាងគេនៅលើពិភពលោកនេះបានបាត់បង់កំណើនកាលពីប្រមាណឆ្នាំមុននៅខណៈពេលដែលសេដ្ឋកិច្ចធ្លាក់ចុះតាំងពីមុនការរាតត្បាតជាសកលនៃជំងឺ Covid-19 នោះការបិទសកម្មភាពសង្គមយ៉ាងតឹងរ៉ឹងកាលពីឆ្នាំមុននៅក្នុងប្រទេសដែលរងការរាតត្បាតលំដាប់ទី2នៅលើពិភពលោកបានធ្វើឲ្យស្ថានភាពនៅក្នុងប្រទេសនេះកាន់តែដុនដាបជាងមុនសេដ្ឋកិច្ចឥណ្ឌាបានធ្លាក់ចុះ7កណ្ដកសញ្ញា 3% កាលពីឆ្នាំមុនបើយោងតាមមជ្ឈមណ្ឌលសម្រាប់ការឃ្លាំមើលសេដ្ឋកិច្ចឥណ្ឌាដែលជាអង្គការស្រាវជ្រាវឯករាជ្យឲ្យដឹងថាការងាររាប់លានកន្លែងបានបាត់បង់ក្នុងអំឡុងនៃការរាតត្បាតជំងឺសកលនេះការសិក្សាជាច្រើនបានលើកឡើងថាមនុស្សរាប់ម៉ឺននាក់បានធ្លាក់ចូលក្នុងភាពក្រីក្រលោកនាយករដ្ឋមន្ត្រីម៉ូឌីបានលាតត្រដាងពីផែនការជាច្រើនដើម្បីធ្វើឲ្យឥណ្ឌាដែលធ្លាប់ជាប្រទេសនាំចូលប្រេងធំជាងគេនៅលើពិភពលោកនោះក្លាយជាប្រទេសមានឯករាជ្យភាពលើការផលិតថាមពលនៅរយៈពេល25ឆ្នាំខាងមុខលោកបាននិយាយថាគោលដៅនេះនឹងជួយឲ្យសម្រេចគោលដៅរបស់ប្រទេសក្នុងការប្រែក្លាយទៅរកការប្រើប្រាស់ថាមពលស្អាតលោកនាយករដ្ឋមន្ត្រីម៉ូឌីបានមានប្រសាសន៍ដូចនេះថាប្រទេសឥណ្ឌាកំពុងធ្វើដំណើរយ៉ាងលឿនដើម្បីឆ្ពោះទៅរកការសម្រេចនៅគោលដៅអាកាសធាតុលោកថ្លែងបន្តទៀតថាប្រទេសនេះនឹងផ្ដល់ជាកម្លាំងជំរុញដល់ការប្រែប្រួលផ្នែកថាមពលអគ្គិសនីនិងការផ្ដោតកាន់តែខ្លាំងទៅលើការប្រើប្រាស់ឧស្ម័នធម្មជាតិនិងឧស្ម័នអ៊ីដ្រូសែនដើម្បីផលិតថាមពលកកើតឡើងវិញក្នុងពេលលោកថ្លែងសន្ទរកថាលោកក៏បានគោរពភារកិច្ចចំពោះអ្នកដែលបានបាត់បង់ជីវិតដោយសារវីរុសកូវីដ -19 ដោយលោកមានប្រសាសន៍ថាការឈឺចាប់កើតចេញពីការបាត់បង់ពួកគេនិងស្ថិតនៅក្នុងការចងចាំរបស់យើងជារៀងរហូតដោយកោតសរសើរដល់ក្រុមបុគ្គលិកសុខាភិបាលនិងអ្នកវិទ្យាសាស្ត្រសម្រាប់ការចូលរួមរបស់ពួកគេក្នុងអំឡុងនៃជំងឺរាតត្បាតសកលនេះលោកម៉ូឌីបានថ្លែងថាប្រទេសរបស់លោកកំពុងប្រឹងប្រែងធ្វើការក្នុងល្បឿនយ៉ាងលឿននៅគ្រប់វិស័យក្នុងអំឡុងនៃវិបត្តិនេះជិត 2/3 នៃអ្នកស្លាប់ដោយសារជំងឺ Covid-19 នៃចំនួន 43,000 នាក់នៅក្នុងប្រទេសឥណ្ឌាបានកើតឡើងនៅក្នុងការរាតត្បាតរលកទី2នៅពេលដែលហេដ្ឋារចនាសម្ព័ន្ធសុខាភិបាលនៅក្នុងប្រទេសនេះទ្រាំទ្រលែងបានប្រទេសនេះមានកង្វះអុកស៊ីសែននិងក្រេពេទ្យយ៉ាងខ្លាំងសូម្បីតែនៅក្នុងទីក្រុងធំៗដូចជារដ្ឋធានី New Delhi ដែលជាទីក្រុងមានហេដ្ឋារចនាសម្ព័ន្ធសុខាភិបាលល្អជាងគេក្នុងប្រទេសក៏មានកង្វះដែរដែលធ្វើឲ្យក្រុមគ្រួសារជាច្រើនតស៊ូស្វែងរកការផ្គត់ផ្គង់អុកស៊ីសែននិងក្រេពេទ្យពីរដ្ឋធានី Washington ខ្ញុំជឹងពូជីន VOA លោកនាងជាទីមេត្រី
នៅក្នុងការផ្សាយរបស់ VOA ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍របស់ VOA អំពីសង្គមស៊ីវិលស្នើឲ្យមានចំណាត់ការលើអ្នកលួចសម្ភារៈពេទ្យពាក់ព័ន្ធ COVID-19 យកទៅលក់សេចក្តីរាយការណ៍អំពីការតវ៉ាលើបញ្ហាខ្វះទឹកបង្កឲ្យមានចំនួននៅមជ្ឈមបូព៌ានិងជាសញ្ញាព្រមានដល់រដ្ឋាភិបាលនានាក្នុងតំបន់សូមលោកអ្នកនាងស្ដាប់សេចក្តីលម្អិតនៃបទសម្ភាសន៍និងសេចក្តីរាយការណ៍នេះដូចតទៅសង្គមស៊ីវិលសម្ដែងការព្រួយបារម្ភថាគណៈកម្ពុជាអនុញ្ញាតឲ្យក្រុមហ៊ុនឯកជននាំចូលវ៉ាក់សាំងបង្ការជំងឺ COVID-19 អាជ្ញាធរគួរតែចាត់វិធានការលើការលួចសម្ភារៈពេទ្យទាក់ទងនឹងជំងឺ COVID-19 ទៅលក់ឲ្យឯកជនដើម្បីប្រាក់ចំណេញផ្ទាល់ខ្លួនតទៅនេះគឺជាការដកស្រង់នៃបទសម្ភាសន៍រវាងលោកសៃម៉ូនីនៃ VOA ជាមួយលោកពេជ្រពិសីនាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជានៅក្នុងកម្មវិធី Hello VOA កាលពីថ្ងៃប្រហ័សទី12ខែសីហាឆ្នាំ2021ដូច្នេះសូមលោកអ្នកនាងស្ដាប់សេចក្តីដកស្រង់នៃបទសម្ភាសន៍នេះដូចតទៅបាទសូមជម្រាបសួរលោកពេជ្រពិសីបាទសូមជម្រាបសួរលោកសៃម៉ូនីសូមជម្រាបសួរដល់បងប្អូនជនរួមជាតិផងដែរបាទសូមអរគុណលោកពិសីដែលតែងចំណាយពេលអញ្ជើញចូលរួមនៅក្នុងកម្មវិធី Hello VOA របស់យើងនៅរាត្រីនេះបាទដោយដែលយើងបានជម្រាបជូនហើយថាថ្ងៃនេះយើងនឹងជជែកពិភាក្សាគ្នាអំពីការកេងចំណេញពីវិបត្តិ COVID-19 និងសុខភាពសាធារណៈនៅប្រទេសកម្ពុជាបាទហើយវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកពេជ្រពិសីជានាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជាបាទលោកពិសីកុំឲ្យខាតពេលយូរខ្ញុំចង់ជម្រាបលោកអ្នកស្ដាប់ត្រួសបន្តិចថាថ្មីហ្នឹងបាទយើងឃើញមានព័ត៌មាននៃការចុះផ្សាយបាទតាមបណ្ដាញសារព័ត៌មានអំពីករណីការធ្វើអាជីវកម្មទៅលើឧបករណ៍ធ្វើតេស្តរហ័សអង់ទីហ្សែន COVID-19 ដែលពលរដ្ឋចង់បានស្ទើរតែគ្រប់គ្នាហ្នឹងដើម្បីយកមកធ្វើតេស្តរកមើលអំពីវីរុសជំងឺ COVID របស់ខ្លួនផ្ទាល់ខ្លួនហ្នឹងបាទប៉ុន្តែជនឆ្លៀតឱកាសដើម្បីចំណេញហ្នឹងគឺយកឧបករណ៍ដែលរដ្ឋបានទិញក្នុងតម្លៃ$3 7 សេនហ្នឹងយកទៅលក់ប៉ុន្តែអ្នកដែលធ្វើអាជីវកម្មហ្នឹងយកទៅលក់យកចំណេញក្នុងគ្រាដែលប្រទេសកម្ពុជានឹងកំពុងប្រឈមទៅនឹងវិបត្តិជំងឺ COVID-19 បាទលោកអាចជម្រាបជូនលោកអ្នកស្ដាប់យើងបន្តិចបានទេបាទថាតើការនេះបាទស្ថានភាពបែបនេះនៅកើតមានទូទៅទេនៅក្នុងប្រទេសកម្ពុជាហ្នឹងសម្រាប់ការដែលជនមួយចំនួននៅតែឆ្លៀតកេងចំណេញពីវិបត្តិ COVID-19 ហ្នឹងបាទអរគុណលោកសៃម៉ូនីបាទយើងនៅឃើញមានព័ត៌មានផ្សេងពាក់ព័ន្ធទៅនឹងការយកឧបករណ៍របស់រដ្ឋហ្នឹងយកមកលក់នៅទីផ្សារហើយបញ្ហាហ្នឹងយើងឃើញថានៅបន្តមានហើយមានការផ្សាយតាមបណ្ដាញសង្គមផងមានសារព័ត៌មានចុះផងហើយមានពលរដ្ឋដែលគាត់លើកឡើងពីបញ្ហាហ្នឹងផងដែរដោយសារតម្លៃដែលគាត់ត្រូវទិញពីអាជ្ញាធរមានសមត្ថកិច្ចហ្នឹងគឺតម្លៃទាបទេប៉ុន្តែដល់ពេលគាត់ទិញនៅទីផ្សារតម្លៃខ្ពស់អញ្ចឹងវាអាចប៉ះពាល់ទៅដល់ជីវភាពរស់នៅរបស់ពលរដ្ឋអញ្ចឹងយើងឃើញថាបញ្ហានេះនៅមានហើយបើសិនជាយើងមិនទប់ស្កាត់ទេអាចធ្វើឲ្យលទ្ធភាពនៃការទប់ស្កាត់ជំងឺហ្នឹងរឹតតែលំបាកដល់រដ្ឋាភិបាលដែលកំពុងខិតខំប្រឹងប្រែងចំពោះកិច្ចការហ្នឹងណាបាទតកតងទៅនឹងបញ្ហានេះយើងឃើញមានក្រសួងប្រៃសណីនិងទូរគមនាគមន៍បានចេញសេចក្តីប្រកាសតាមបណ្ដាញ Facebook ហ្នឹងលើកឡើងថានឹងចាត់វិធានការទៅលើជនឆ្លៀតឱកាសទាំងអស់ហ្នឹងបាទសម្រាប់លោកពិសីដែលតាមដានករណីហ្នឹងមានទេចំណាត់ការជាក់ស្ដែងទៅលើតែយើងប្រើពាក្យថាជនឆ្លៀតឱកាសហ្នឹងតើរហូតមកដល់ពេលនេះបាទរដ្ឋាភិបាលបានចាត់វិធានការស្អីខ្លះហើយទៅលើជនឆ្លៀតឱកាសទាំងនោះបាទយើងឃើញមានលិខិតហើយនឹងសេចក្តីប្រកាសរបស់ក្រសួងដាក់កំហិតហើយជំរាបជូនពលរដ្ឋជាពិសេសអ្នកពាក់ព័ន្ធនៅក្នុងករណីយកឧបករណ៍ទាំងនោះមកលក់ទីផ្សារឬក៏លួចឧបករណ៍ទាំងនោះមកលក់ឲ្យឯកជននៃជាដើមហ្នឹងយើងឃើញមានការផ្សព្វផ្សាយហើយមានការព្រមានជាសារព្រមានថាបើមាននឹងចាត់ធានការប៉ុន្តែមកដល់ពេលនេះយើងអត់ទាន់ឃើញមានការចាប់ឬក៏ដាក់បន្ទុកទៅនឹងអ្នកពាក់ព័ន្ធនឹងនៅឡើយទេបាទលោកពិសេសលើកឡើងថាបើសិនជាករណីនេះនៅតែបន្តអញ្ចឹងទៅទៀតវាធ្វើឲ្យប៉ះពាល់កាន់តែធ្ងន់ធ្ងរទៅលើសុខភាពសាធារណៈបាទលោកអាចបញ្យល់ពីកន្លែងហ្នឹងបាទថាតើនរណាទៅជាអ្នករងគ្រោះខ្លាំងនរណាជាអ្នកបានផលហើយនរណាជាអ្នកទទួលខុសត្រូវលើរឿងហ្នឹងបាទយើងបើសិនជាករណីហ្នឹងមានលក្ខណៈទ្រង់ទ្រាយធំយើងគិតថានឹងមានផលប៉ះពាល់ធំធេងដល់សុខភាពសាធារណៈហើយនឹងជីវភាពរស់នៅរបស់ពលរដ្ឋផលប៉ះពាល់សុខភាពសាធារណៈគឺបានន័យថា
ឧបករណ៍ដែលរដ្ឋាភិបាលត្រូវចែកជូនទៅដល់ស្ថាប័នសាធារណៈដែលទទួលបន្ទុកនៅក្នុងការទប់ស្កាត់ជំងឺហ្នឹងគាត់មិនអាចមានឧបករណ៍ប្រើប្រាស់គ្រប់គ្រាន់ទេព្រោះធម្មតាគេរដ្ឋាភិបាលទិញគឺទិញដើម្បីផ្គត់ផ្គង់តម្រូវការហើយតម្រូវការយើងបានដឹងហើយមកដល់ពេលនេះគឺមានតម្រូវការខ្ពស់មែនទែនទាំងនៅរាជធានីភ្នំពេញហើយជាពិសេសគឺតម្រូវការប្រើប្រាស់ឧបករណ៍ហើយឧបករណ៍ហ្នឹងមិនមែនតែឧបករណ៍ធ្វើតេស្តទេនៅមានឧបករណ៍ផ្សេងៗទៀតដែលខាងលោកគ្រូពេទ្យអ្នកគ្រូពេទ្យហ្នឹងគាត់ត្រូវការដើម្បីធ្វើកិច្ចការរបស់គាត់នៅក្នុងការធ្វើតេស្តក្តីនៅក្នុងការយកសំណាក់ក្តីឬក៏ឧបករណ៍ដែលគាត់ត្រូវពាក់សម្លៀកពាក់ដើម្បីធ្វើតេស្តហ្នឹងសុទ្ធតែជាឧបករណ៍ដែលចាំបាច់ហើយថ្លៃមានតម្លៃថ្លៃគួរសមដែរអញ្ចឹងបើសិនជាមានការលួចឧបករណ៍ដែលរដ្ឋាភិបាលទិញតម្រូវការធ្វើការហ្នឹងបានន័យថាកន្លែងខ្លះគាត់ជាខ្វះហើយអ្វីដែលខ្ញុំបារម្ភគឺមន្ទីរពេទ្យនៅតាមខេត្តមណ្ឌលសុខភាពនៅតាមខេត្តតាមស្រុកហ្នឹងប្រហែលជាគាត់ខ្វះដោយសារមានការលួចអីជាដើមបាទហើយបញ្ហាទី2គឺបើសិនជាយើងយករបស់ទាំងនោះមកលក់មានន័យថាតម្លៃឧបករណ៍ហ្នឹងអាចថ្លៃហើយពលរដ្ឋដែលគាត់ត្រូវបានគាត់អាចទិញឧបករណ៍ហ្នឹងពីមន្ទីរពេទ្យឬក៏ពីអាជ្ញាធរគាត់អាចទិញក្នុងតម្លៃមួយសមរម្យបានន័យថារដ្ឋាភិបាលលក់អត់ចំណេញទេគាត់លក់យកតម្លៃដើមហើយបើសិនជាគាត់ទិញនៅកន្លែងផ្សេងដែលគេយកឧបករណ៍ហ្នឹងមកលក់គាត់អាចទិញក្នុងតម្លៃខ្ពស់ហើយបញ្ហានេះអាចប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពលរដ្ឋហ្នឹងដែលយើងដឹងហើយដោយសារកូវីដហ្នឹងគាត់មានផលប៉ះពាល់ជាអវិជ្ជមានធំធេងទៅលើជីវភាពរស់នៅប្រចាំថ្ងៃរបស់គាត់នឹងរួចទៅហើយបានន័យថាគាត់អត់បានធ្វើកិច្ចការពេញលេញធ្វើឲ្យគាត់ខ្វះចរន្តសាច់ប្រាក់គ្រួសារអញ្ចឹងបើសិនជាគាត់ត្រូវចំណាយលុយទៅទិញឧបករណ៍នឹងថ្លៃទៅទៀតគឺអាចប៉ះពាល់ធ្ងន់ធ្ងរហើយយើងដឹងហើយពលរដ្ឋយើងភាគច្រើនជាពលរដ្ឋដែលមានជីវភាពមធ្យមឬក៏ក្រោមមធ្យមអ្នកមានហ្នឹងតិចណាស់ហើយសម្រាប់អ្នកមានតម្លៃប៉ុណ្ណឹងមិនបញ្ហាទេក៏ប៉ុន្តែសម្រាប់ពលរដ្ឋទូទៅខ្ញុំគិតថាអាចប៉ះពាល់ដល់ពួកគាត់ផងដែរអញ្ចឹងការលួចឧបករណ៍ឬក៏សម្ភារៈផ្សេងៗដែលត្រូវប្រើប្រាស់នៅក្នុងការទប់ស្កាត់ជំងឺ Covid នឹងមកលក់ហ្នឹងគឺនឹងអាចប៉ះពាល់ដល់សមត្ថភាពរបស់អាជ្ញាធរដែលរដ្ឋាភិបាលចាត់ចែងឲ្យដឹកនាំកិច្ចការហ្នឹងអាចរារាំងដល់សមត្ថភាពលទ្ធភាពរបស់គាត់ក្នុងការបំពេញកិច្ចការរបស់គាត់ពេញលេញព្រោះគាត់ត្រូវការឧបករណ៍ទាំងនោះប្រើប្រាស់ដែរបាទអញ្ចឹងយើងគិតថាមិនគួរមានបញ្ហានឹងទេហើយបញ្ហានេះអាចពាក់ព័ន្ធទៅនឹងសមត្ថភាពជារួមនៃវិស័យសាធារណៈនៅក្នុងការបំពេញកិច្ចការទាក់ទងនឹងគណនេយ្យភាពវិស័យសាធារណៈទាក់ទងទៅនឹងការទូខុសត្រូវរបស់វិស័យសាធារណៈជារួមដែរបាទកន្លងមកហ្នឹងយើងតែងតែលើអំពីការអះអាងរបស់រដ្ឋាភិបាលថាវិបត្តិ COVID-19 នេះរដ្ឋាភិបាលនៅអាចគ្រប់គ្រងបានបាទនៅអាចដោះស្រាយបាននៅឡើយបាទទោះបីជាមានករណីផ្ទុះជំងឺនេះបាទការឆ្លងនេះជាមធ្យមនឹងចន្លោះពី500ទៅ1000ករណីក្នុងមួយថ្ងៃថ្មីហ្នឹងក៏ដោយក៏រដ្ឋាភិបាលនៅតែអះអាងថាខ្លួននៅតែមានលទ្ធភាពនិងសមត្ថភាពអាចគ្រប់គ្រងជំងឺនេះបានហើយនឹងប្រកាសស្វែងរកវ៉ាក់សាំងមកចាក់ជូនពលរដ្ឋរបស់ខ្លួនដោយឥតគិតថ្លៃថែមទៀតផងឲ្យបានយ៉ាងតិច10លាននាក់ក្នុងចំណោមពលរដ្ឋអាយុចាប់ពី18ឆ្នាំឡើងទៅហើយថ្មីហ្នឹងចាក់ដល់ពលរដ្ឋរបស់ខ្លួនដែលមានអាយុចន្លោះពី12ទៅ17ឆ្នាំថែមទៀតផងបាទស្ដាប់មើលទៅហាក់ដូចជារដ្ឋាភិបាលហ្នឹងមិនកំពុងប្រឈមទៅនឹងបញ្ហាថវិកាឬក៏ហិរញ្ញវត្ថុអីទេក្នុងការគ្រប់គ្រងជំងឺ COVID-19 នេះបាទហេតុអីបានជារដ្ឋាភិបាលមិនចែកជូនឧបករណ៍ធ្វើតេស្តរមើល COVID-19 រហ័សហ្នឹងជូនពលរដ្ឋដោយឥតគិតថ្លៃជាសាធារណៈតែម្ដងទៅលោកពិសីបាទខ្ញុំគិតថាដោយសារយើងមានលទ្ធភាពថវិកាយើងមានកម្រិតសម្រាប់ប្រទេសយើងណាទោះបីជាបច្ចុប្បន្ននេះយើងអាចដោះស្រាយរោគថវិកាដើម្បីទិញវ៉ាក់សាំងហើយមានវ៉ាក់សាំងខ្លះជាវ៉ាក់សាំងជំនួយហើយការចាយវាយកញ្ចប់ថវិកាធំមួយហ្នឹងទៅក្នុងការទិញឧបករណ៍ទិញសម្ភារៈផ្សេងក៏ប៉ុន្តែយើងប្រហែលជាមិនអាចមានលទ្ធភាពរហូតដល់ការចែកឧបករណ៍ទាំងនោះដោយឥតគិតថ្លៃទេព្រោះយើងត្រូវការថវិកាមួយចំនួនទៀតដែរនៅក្នុងការធ្វើកិច្ចការហើយ
យើងដឹងហើយរដ្ឋាភិបាលថវិកាគាត់មានថវិកាជាតិរបស់យើងនៅមានការខ្វះខាតប្រចាំឆ្នាំបានន័យថាយើងអត់មានលុយគ្រប់ទេនិយាយសាមញ្ញទៅអញ្ចឹងយើងមិនអាចមានលទ្ធភាពដូចប្រទេសដែលគេមានសេដ្ឋកិច្ចរឹងមាំទេកន្លែងនេះយើងត្រូវយល់បញ្ហាហ្នឹងដែរអ្វីដែលយើងឃើញដោយលោកនាយមានប្រសាសន៍អញ្ចឹងមើលទៅចំហរដ្ឋាភិបាលគាត់ដូចជាមានជំនឿចិត្តខ្ពស់មែនទែននៅក្នុងការទប់ស្កាត់ជំងឺហ្នឹងហើយយើងបានឃើញហើយលទ្ធភាពនៃការចាក់វ៉ាក់សាំងរបស់ប្រទេសកម្ពុជាបើផ្ទឹមទៅនឹងប្រទេសនៅជុំវិញយើងហ្នឹងគឺយើងឈរនៅក្នុងលេខរៀងល្អមែនទែនហើយយើងបានដើរមកជំហានមុនគេនៅក្នុងការទទួលយកវ៉ាក់សាំងចិនបាទហើយបានជំរុញឲ្យមានការចាក់វ៉ាក់សាំងចិនហ្នឹងមកជំហានមុនគេហើយបើយើងផ្ទឹមទៅនឹងប្រទេសផ្សេងៗដែលនៅជុំវិញយើងគាត់ដោយសារប្រហែលជាគាត់ចាំវ៉ាក់សាំងរបស់ប្រចាំប្រទេសជាពិសេសវ៉ាក់សាំងដោយកូវ៉ាក់ជាដើមហ្នឹងគាត់អាចកំងទិញគេប៉ុន្តែយើងដឹងហើយដោយសារខ្វះវ៉ាក់សាំងខ្វះអីហើយការផលិតមានបញ្ហាអញ្ចឹងការកំងក៏អាចយឺតយ៉ាវដែរប៉ុន្តែកម្ពុជាយើងគាត់ប្រើយុទ្ធសាស្ត្រមួយគឺគាត់ទទួលស្គាល់វ៉ាក់សាំងចិនបាទហើយតាក់ទងចិនមុនក្នុងការជំរុញការផ្គត់ផ្គង់វ៉ាក់សាំងមកកម្ពុជាអញ្ចឹងធ្វើឲ្យយើងមានលទ្ធភាពចាក់ប្រជាពលរដ្ឋជាពិសេសនៅភ្នំពេញហ្នឹងបានអញ្ចឹងបើយើងមើលជារូបភាពទៅយើងគិតថារដ្ឋាភិបាលមានជំនឿជឿជាក់នៅក្នុងការទប់ស្កាត់ជំងឺហ្នឹងក៏ប៉ុន្តែអ្វីដែលយើងកត់សម្គាល់ដែរហើយទោះបីជាយើងមានជំនឿចិត្តក៏ដោយខ្ញុំគិតថាយើងមិនអាចពង្រឹងកន្តើយទេមកដល់ពេលនេះទោះបីជាយើងទប់ស្កាត់បាននៅក្នុងកម្រិតមួយដែលល្អក៏ប៉ុន្តែការឆ្លងនៅមានទំហំធំទៅឡើយអញ្ចឹងជំងឺ Covid អត់ទាន់ទៅណាទេបាទអញ្ចឹងសូមឲ្យបន្តការពារហើយបើមិនចាំបាច់ទេមិនគួរចេញក្រៅទេហើយខ្ញុំគិតថាឥឡូវនេះដោយសារមានការបើកចំហការទិញឧបករណ៍ហើយទិញថ្នាំមួយចំនួនដូចជាថ្នាំចិនសែជាដើមយើងអាចប្រើប្រាស់ឱកាសហ្នឹងនៅក្នុងការទិញសម្ភារៈទាំងនោះប្រើប្រាស់ដើម្បីធ្វើតេស្តខ្លួនឯងហើយបើយើងអាចការពារខ្លួនឯងឲ្យបានល្អទៅខ្ញុំគិតថាយើងអាចកាត់បន្ថយហានិភ័យបានកម្រិតខ្ពស់សម្រាប់ខ្លួនយើងផងហើយសម្រាប់អ្នកជុំវិញយើងជាពិសេសមនុស្សចាស់ហើយនិងកូនក្មេងដែលនៅជុំវិញយើងត្រូវមានការព្រួយបារម្ភបាទសូមអរគុណលោកពិសីបាទត្រង់ចំណុចនេះខ្ញុំចង់បញ្ជាក់ជូនលោកអ្នកនាងដែលកំពុងតាមដានស្ដាប់ផងថាអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាខាងផ្នែកសុខាភិបាលសាធារណៈនេះពលគឺជាប្រធានគណៈកម្មការទទួលបន្ទុកខាង COVID-19 ហ្នឹងបាទធ្លាប់លើកឡើងតាមបណ្ដាញសារព័ត៌មានក្នុងស្រុកកន្លងមកថារដ្ឋាភិបាលមិនអាចចែកចាយឧបករណ៍ធ្វើតេស្តរហ័សដល់ពលរដ្ឋឥតគិតថ្លៃនេះដោយសារតែនៅតាមមន្ទីរពេទ្យរដ្ឋនៅត្រូវការគ្រប់គ្រងឬការចំណាយថវិកានៅក្នុងប្រតិបត្តិការរបស់ខ្លួនបាទដូច្នេះការលក់ឧបករណ៍ដែលរដ្ឋបញ្ជាទិញពីខាងក្រៅមកនេះជាផ្នែកមួយដែលជួយឲ្យរដ្ឋាភិបាលនឹងនៅអាចបន្តនិរន្តរភាពប្រតិបត្តិការនៅតាមមន្ទីរពេទ្យឬក៏ស្ថាប័នសុខាភិបាលរបស់ខ្លួនបម្រើសេវាដល់សាធារណជនបាទលោកពិសីបាទថ្មីហ្នឹងយើងឃើញរដ្ឋាភិបាលបានប្រកាសអនុញ្ញាតឲ្យក្រុមហ៊ុនឯកជននាំចូលនៅវ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកបាទដែលពីមុនមកហ្នឹងរដ្ឋាភិបាលខ្លួនឯងព្យាយាមរកទិញវ៉ាក់សាំងនេះបាទដែលយើងដឹងគ្រប់គ្នាថាភាគច្រើនគឺទិញពីប្រទេសចិននិងបានទទួលជំនួយពីប្រទេសចិននៅវ៉ាក់សាំងជាច្រើនលានដុសហើយថ្មីហ្នឹងក៏មានដែរការផ្ដល់ជំនួយជាវ៉ាក់សាំងបាទពីសហរដ្ឋអាមេរិកពីប្រទេសជប៉ុននិងការសន្យាផ្ដល់ពីបណ្ដាប្រទេសមួយចំនួនទៀតបាទលោកពិសីតើការអនុញ្ញាតឲ្យក្រុមហ៊ុនឯកជនបាទដើម្បីឲ្យនាំចូលនៅវ៉ាក់សាំងបង្ការជំងឺ COVID-19 ហ្នឹងអាចជាឱកាសមួយដែលជនឆ្លៀតឱកាសបាទគាត់នៅរចន្លោះប្រហោងដើម្បីកេងចំណេញទៅលើវិស័យសុខាភិបាលនឹងបានទៀតទេតាមដែលលោកមើលឃើញទៅនោះបាទការបើកឲ្យឯកជនចូលរួមចំណែកនៅក្នុងការព្យាបាលក្តីនៅក្នុងការទប់ស្កាត់ឬក៏ធ្វើតេស្តផ្សេងតាក់ទង COVID ខ្ញុំគិតថាជាយុទ្ធសាស្ត្រមួយល្អគឺបើន័យថាប្រជាពលរដ្ឋមួយចំនួនគាត់ប្រហែលជាគាត់ជ្រើសរើសយកការព្យាបាលឯកជនឬក៏ការធ្វើតេស្តផ្សេងហ្នឹងដោយប្រើឯកជនបាទអញ្ចឹងខ្ញុំគិតថាបើសិនជាយើងរៀបយន្តការជាក់លាក់ច្បាស់លាស់តាមគោលការណ៍ឬក៏នីតិវិធីនៃការទប់ស្កាត់ហើយព្យាបាលជំងឺ COVID ហ្នឹងតាមវិទ្យាសាស្ត្រពេទ្យដែលគេមានស្រាប់ហើយពេទ្យឯកជនខ្ញុំគិតថាគាត់អាចមានលទ្ធភាពរៀនបញ្ហាហ្នឹងមិនជាលំបាកទេអញ្ចឹងគាត់អាចព្យាបាលពលរដ្ឋ
តែមានលទ្ធភាពនឹងឯកជនបានបាទប៉ុន្តែអ្វីដែលយើងបារម្ភដូចលោកនេះមានប្រសាសន៍នឹងខ្ញុំបារម្ភរឿងថាការលួចយកឧបករណ៍យកថ្នាំយកសម្ភារៈផ្សេងពីក្រសួងសុខាភិបាលនិយាយសាមញ្ញពីរដ្ឋាភិបាលយើងដែលយើងបញ្ជាទិញដោយថវិកាជាតិនេះបាទហើយយើងយករបស់ហ្នឹងសម្រាប់ជូនពលរដ្ឋឲ្យប្រើប្រាស់មន្ទីរពេទ្យរដ្ឋដើម្បីព្យាបាលពលរដ្ឋហ្នឹងហើយពលរដ្ឋដែលអត់លទ្ធភាពយើងអាចព្យាបាលដោយឥតគិតលុយជាដើមបាទអញ្ចឹងអ្វីដែលយើងបារម្ភដោយសារយើងធ្លាប់បានដឹងហើយការគ្រប់គ្រងវិស័យសាធារណៈនៅមានកម្រិតអញ្ចឹងលទ្ធភាពនៃការលួចយកឬក៏វិធីសាស្ត្រនៅក្នុងការបញ្ចេញឧបករណ៍ឬក៏ថ្នាំឬក៏ឧបករណ៍ផ្សេងៗនិយាយជារួមទៅសម្រាប់ព្យាបាលហ្នឹងអាចមានជនឆ្លៀតឱកាសហ្នឹងគាត់អាចយកឱកាសហ្នឹងបញ្ចេញឧបករណ៍ហ្នឹងបាទយកមកលក់ឯកជនទៅបាទហើយគាត់យើងដឹងហើយរបស់រដ្ឋធម្មតាយើងយកថវិកាជាតិទិញហើយបើសិនជាមានការលួចអ្នកលួចហ្នឹងក៏អត់មានចេញលុយទេបាទអញ្ចឹងគាត់អាចយកមកលក់ឲ្យពេទ្យឯកជនទៅបាទគាត់បានលុយតាមពិតគាត់បានលុយតិចជាងតម្លៃថ្នាំឬក៏តម្លៃឧបករណ៍ហ្នឹងក៏ប៉ុន្តែគាត់អត់មានចេញដើមទេអញ្ចឹងគាត់លក់ថោកបាទចេញលក់ហើយយើងត្រូវទូស្គាល់ថាមានបញ្ហាហ្នឹងហើយអញ្ចឹងអ្វីដែលយើងបារម្ភគឺបញ្ហាការលួចយកឧបករណ៍រដ្ឋដែលត្រូវឲ្យក្រសួងសុខាភិបាលប្រើប្រាស់លទ្ធភាពរបស់គាត់នឹងប្រើប្រាស់ជូនពលរដ្ឋហ្នឹងទៅបានជនជាឱកាសនឹងលួចមកឯកជនហើយបញ្ហានេះខ្ញុំគិតថាបើយើងដឹងមុនយើងអាចព្យាយាមក្នុងការចូលរួមទប់ស្កាត់ហើយជាពិសេសខាងថ្នាក់ដឹកនាំរបស់ក្រសួងហើយជាគាត់បានគិតគូរបញ្ហាហ្នឹងហើយធ្វើម៉េចទប់ស្កាត់បញ្ហាហ្នឹងព្រោះបញ្ហានេះអាចប៉ះពាល់ដល់លទ្ធភាពរបស់មន្ទីរពេទ្យតាមខេត្តហើយមណ្ឌលសុខភាពហ្នឹងនៅក្នុងការប្រើប្រាស់ឧបករណ៍ដែលគាត់ត្រូវការដើម្បីចូលរួមចំណែកនៅក្នុងការទប់ស្កាត់ហើយនឹងការពារជំងឺ Covid-19 ហ្នឹងបាទបញ្ហានេះជាការព្រួយបារម្ភទេហើយយើងនឹងបន្តសង្កេតមើលបញ្ហានឹងទៀតក៏ថាយើងដឹងហើយរដ្ឋាភិបាលយើងមានលុយតិចយើងមានឧបករណ៍ដែលយើងទិញហ្នឹងថ្លៃអញ្ចឹងបើសិនជាយើងមានការបាត់បង់ទៀតបាទនេះជាការខាត់បងមួយរបស់ប្រយោជន៍សាធារណៈហើយឧបករណ៍សាធារណៈថ្នាំពេទ្យផ្សេងៗហ្នឹងគឺយើងប្រើប្រាស់ថវិកាជាតិបាទថវិកាហ្នឹងគឺជាការរួមចំណែករបស់ពលរដ្ឋរបស់ផ្សេងជននៅក្នុងការបង់ពន្ធដែរអញ្ចឹងការចូលរួមការពារគ្រប់គ្រងឧបករណ៍ទាំងនោះប្រកបដោយប្រសិទ្ធភាពគឺជាការចាំបាច់បាទពីសំណាក់វិស័យសាធារណៈបាទសូមអរគុណច្រើនមែនទែនលោកពេជ្រពិសីបាទដោយសារតែពេលវេលាយើងអត់ទៅហើយដូច្នេះខ្ញុំសូមបញ្ចប់កម្មវិធី Hello VOA របស់យើងតែត្រឹមនេះនិងសូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់តាំងពីដើមរហូតមកបាទបើលោកអ្នកនាងចង់ស្ដាប់ឡើងវិញសូមចូលទៅកាន់គេហទំព័ររបស់យើងគឺ khmer.voanews.com បាទសម្រាប់ពេលនេះខ្ញុំសាយមនីអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះសូមអរគុណលោកពេជ្រពិសីនិងលោកអ្នកនាងតែត្រឹមនេះបាទសូមជម្រាបលាបាទសូមជម្រាបលាលោកសាយមនីបាទសូមជម្រាបលាដល់បងប្អូនជនជាតិផងដែរលោកអ្នកនាងទើបតែបានស្ដាប់ការដកស្រង់នៃបទសម្ភាសន៍រវាងលោកសាយម៉ូនីនៃ VOA ជាមួយលោកពេជ្រពិសីនាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជាអំពីការព្រួយបារម្ភរបស់សង្គមស៊ីវិលទៅលើការលួចសម្ភារៈពេទ្យទាក់ទងនឹងជំងឺ Covid-19 ទៅលក់ឲ្យឯកជនដើម្បីប្រាក់ចំណេញផ្ទាល់ខ្លួនរបស់បុគ្គលលោកអ្នកនាងក៏អាចស្ដាប់បទសម្ភាសន៍នេះទាំងស្រុងឡើងវិញនៅក្នុងកម្មវិធី Hello VOA តាមរយៈគេហទំព័រ khmer.voanews.com ហើយចុចលើពាក្យ Hello VOA លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយជាខេមរៈភាសានៃ VOA ប្រភពព័ត៌មានជាទីទុកចិត្តតាំងពីឆ្នាំ1955បញ្ហាខ្វះខាតទឹកកាន់តែខ្លាំងនៅតំបន់មជ្ឈិមបូព៌ាក៏ដូចជាចំនួននឹងការតវ៉ាតាក់ទងនឹងកង្វះទឹកនេះបាននាំឲ្យអ្នកតាមដានជាច្រើនអះអាងថាកង្វះខាតទឹកប្រើប្រាស់នេះជាកត្តាដ៏សំខាន់មួយដែលកន្លងមកគេបានមើលរំលងនឹងការដោះស្រាយចំនួននិងសង្គ្រាមនៅតំបន់មជ្ឈិមបូព៌ាលោក Jamie Detmer នៃ VOA រាយការណ៍អំពីរឿងនេះហើយអ្នកនាងស្រីលក្ខណានិងលោកចឹងប៉ូជីនប្រែសម្រួលដូចតទៅនៅពេលសង្គ្រាមស៊ីវិលបានផ្ទុះឡើងនៅស៊ីរីកាលពី1ទសវត្សរ៍មុនអ្នកតាមដានស្ថានភាពនៅមជ្ឈិមបូព៌ានិងអ្នកវិទ្យាសាស្ត្រមួយចំនួនបានអះអាងថាគ្រោះរាំងស្ងួតគឺជាកត្តាមួយនៅក្នុងចំណោមកត្តាសំខាន់ផ្សេងទៀតដែលនាំឲ្យមានចំនួននេះគ្រោះរាំងស្ងួតរយៈពេលប្រមាណឆ្នាំមុនសង្គ្រាមបានបង្កឲ្យហិនហោចវិស័យកសិកម្មនៅក្នុងតំបន់ជាច្រើននៅភាគខាងកើតនិងភាគខាងជើងនៃប្រទេសស៊ីរីដែលនេះបានបង្ខំឲ្យគ្រួសារនៅជនបទធ្វើចំណាកស្រុកទៅកាន់ទីក្រុងនៅក្នុងចំនួនច្រើនដែលមិនធ្លាប់មាននិងធ្វើឲ្យមានការប្រកួតប្រជែងកាន់តែខ្លាំងឡើងដើម្បីដណ្ដើមធនធាន
និងការងារដែលមិនសូវមានរួចស្រាប់ទៅហើយអ្នកវិភាគនិងអ្នកការទូតព្រួយបារម្ភថាការខ្វះទឹកនឹងអាចក្លាយជាមូលហេតុនៃការបះបោរនិងងើបប្រឆាំងនៅក្នុងប្រទេសផ្សេងទៀតនៅក្នុងតំបន់និងបានចង្អុលបង្ហាញថាចំនួនដណ្ដើមប្រភពទឹករវាងរដ្ឋជិតខាងនិងការតវ៉ាលើការខ្វះទឹកដែលបានផ្ទុះឡើងនៅក្នុងឆ្នាំនេះនៅកន្លែងជាច្រើននៅក្នុងតំបន់មជ្ឈមបូព៌ានិងអាហ្វ្រិកខាងជើងគឺជាសញ្ញាប្រាប់ឲ្យដឹងមុនពីវិបត្តិសង្គមនិងនយោបាយកាន់តែវែងឆ្ងាយនៅពេលខាងមុខនៅប្រទេសអាល់ហ្សេរី អ៊ីរ៉ង់ អ៊ីរ៉ាក់ ស៊ូដង់និងយេម៉ែនសុទ្ធតែមានការខឹងសម្បារពាក់ព័ន្ធនឹងគ្រោះរាំងស្ងួតហើយប្រជាពលរដ្ឋកំពុងបន្ទោសដល់ការគ្រប់គ្រងមិនល្អរបស់រដ្ឋាភិបាលនិងអំពើពុករលួយចំពោះការខ្វះទឹកនិងបញ្ហានៃការប្រែប្រួលអាកាសធាតុនៅក្នុងប្រទេសអ៊ីរ៉ង់បើយោងតាមអាជ្ញាធរមនុស្សយ៉ាងហោចណាស់3នាក់ត្រូវបានសម្លាប់នៅក្នុងការតវ៉ាហិង្សាមួយរយៈពេលរាប់សប្តាហ៍នៅលើការខ្វះទឹកនៅក្នុងខេត្ត Khuzestan នៅភាគនិរតីនៃប្រទេសនិងនៅក្នុងទីក្រុង Ali-Goudas ក្នុងខេត្ត Loristan សារព័ត៌មានដែលគ្រប់គ្រងដោយរដ្ឋាភិបាលអ៊ីរ៉ង់ប្រាប់ឲ្យដឹងថាការស្លាប់នេះគឺបណ្ដាលមកពីការបាញ់គ្រាប់កាំភ្លើងដែលគួរឲ្យសង្ស័យដោយមនុស្សមិនស្គាល់មុខមួយចំនួនក្រុមប្រឆាំងនៅអ៊ីរ៉ង់និយាយថាអាញាធរអ៊ីរ៉ង់បានចាត់ទុកការតវ៉ាលើការខ្វះទឹកនេះដូចគ្នានឹងរបៀបដែលពួកគេបានដោះស្រាយចំពោះការតវ៉ាគាំទ្រលទ្ធិប្រជាធិបតេយ្យអញ្ចឹងដែរពួកគេព្យាយាមគ្រប់គ្រងការតវ៉ានៅតាមភូមិសាស្ត្រដោយបង្អាក់ព័ត៌មាននិងបិទសេវាអ៊ីនធឺណិតនិងបិទគប់បណ្ដាញសង្គមពលរដ្ឋនៅក្នុងមូលដ្ឋានបានប្រាប់ VOA ថាអ្នកតស៊ូត្រូវបានប៉ូលីសនិងភ្នាក់ងារសន្តិសុខបាញ់សម្លាប់និងថាចំនួនស្លាប់មានច្រើនលើសពី3នាក់ទៅទៀតអង្គការសិទ្ធិមនុស្ស Amnesty International ប្រាប់ឲ្យដឹងថាអ្នកតវ៉ាយ៉ាងហោចណាស់ក៏8នាក់ត្រូវបានសម្លាប់នៅក្នុងទីក្រុងចំនួន7នៅក្នុងប្រទេសអ៊ីរ៉ង់ក្នុងប៉ុន្មានសប្តាហ៍ចុងក្រោយនេះនិងថាកងកម្លាំងសន្តិសុខបានបាញ់ប្រហារជាមួយនឹងគ្រាប់កាំភ្លើងពិតៗនិងគ្រាប់កាំភ្លើងបាញ់សត្វស្លាបដើម្បីព្យាយាមបង្ក្រាបការតវ៉ានេះអ្នកនាង Diana El-Tahawi នៃអង្គការសិទ្ធិមនុស្ស Amnesty International បានថ្លែងប្រាប់ VOA ក្នុងសម្ដីដើមថាការប្រើប្រាស់គ្រាប់កាំភ្លើងពិតទៅលើអ្នកតវ៉ាមិនមានអាវុធដែលមិនអាចបង្កឲ្យមានការគំរាមកំហែងភ្លាមៗដល់អាយុជីវិតនោះគឺជាការបំពានកាតព្វកិច្ចរបស់អាជ្ញាធរក្នុងការការពារអាយុជីវិតរបស់ពលរដ្ឋអ្នកតវ៉ានៅអ៊ីរ៉ង់ដែលចូលរួមការតវ៉ានៅតាមផ្លូវដើម្បីបញ្ចេញយោបល់ដោយស្របច្បាប់ពីភាពអយុត្តិធម៌ផ្នែកនយោបាយនិងសេដ្ឋកិច្ចប្រឈមមុខនឹងគ្រាប់កាំភ្លើងឧស្ម័នទឹកភ្នែកនិងការចាប់ខ្លួនប្រធានផ្នែកឧតុនិយមអ៊ីរ៉ង់បាននិយាយថាអាកាសធាតុរាំងស្ងួតហួតហែងបំផុតដែលមិនធ្លាប់មាននៅក្នុងរយៈពេល53ឆ្នាំចុងក្រោយនេះមានចាប់ពីខែតុលាឆ្នាំ2020ដល់ពាក់កណ្ដាលខែមិថុនាឆ្នាំ2021រដ្ឋមន្ត្រីធម្មពលអ៊ីរ៉ង់បានទទួលស្គាល់ថាប្រទេសរបស់លោកកំពុងប្រឈមនឹងវិបត្តិខ្វះទឹកលោក Kaveh Madani ជាអតីតអនុរដ្ឋមន្ត្រីបរិស្ថានអ៊ីរ៉ង់និងជាអ្នកស្រាវជ្រាវម្នាក់នៅឯសាកលវិទ្យាល័យ Yale នាពេលបច្ចុប្បន្ននេះលោកបានបង្ហោះសារនៅលើបណ្ដាញ Twitter ថាការប្រឈមនឹងបញ្ហាខ្វះទឹករបស់អ៊ីរ៉ង់គឺជាបញ្ហាដ៏ធ្ងន់ធ្ងរយ៉ាងខ្លាំងនាពេលនេះដែលផលប៉ះពាល់របស់វានឹងមិនអាចបញ្ជាបាននោះទេប្រសិនបើមិនមានការផ្លាស់ប្ដូរជាមូលដ្ឋាននៅក្នុងទម្រង់នៃការអភិវឌ្ឍនិងសេដ្ឋកិច្ចនោះទេការផ្លាស់ប្ដូរជាមូលដ្ឋានត្រូវការឆន្ទៈនយោបាយនិងធនធានសេដ្ឋកិច្ចលោក Madani បានលើកឡើងជាច្រើនឆ្នាំមកហើយថាអ្នកវិភាគនៅលោកខាងលិចជារឿយៗមើលរំលងសារៈសំខាន់របស់ទឹកក្នុងនាមជាកត្តាមួយរួមចំណែកដល់ចំនួននៅមជ្ឈមបូព៌ាហើយគ្រោះរាំងស្ងួតគឺជាកត្តាលីកធ្វើឲ្យមានអស្ថិរភាពសង្គមនិងនយោបាយគ្រោះរាំងស្ងួតតែងកើតមានឡើងជាប្រវត្តិសាស្ត្រនៅក្នុងតំបន់រាំងស្ងួតប៉ុន្តែការខ្វះទឹកបានក្លាយជាបញ្ហាកាន់តែតានតឹងនិងកាន់តែយូរដោយសារតែរដូវក្តៅមានរយៈពេលកាន់តែយូរហើយសីតុណ្ហភាពកាន់តែក្តៅនិងមានកម្រិតទឹកភ្លៀងតិចអ្នកវិទ្យាសាស្ត្រផ្នែកអាកាសធាតុនិយាយថាបញ្ហានេះបណ្ដាលមកពីការឡើងកម្ដៅភពផែនដីប៉ុន្តែអ្នកវិទ្យាសាស្ត្រនយោបាយនិងធារាសាស្ត្រនិយាយថាការគ្រប់គ្រងខុសផ្នែកនយោបាយនិងអំពើពុករលួយនៅក្នុងជួររដ្ឋាភិបាលគឺជាមូលហេតុចម្បងមួយសម្រាប់គ្រោះរាំងស្ងួតទាំងនោះលោក Nick Kausa ដែលជាអ្នកវិភាគទឹកសញ្ជាតិកាណាដាដើមកំណើតអ៊ីរ៉ង់បានប្រតិកម្មដោយខឹងសម្បារចំពោះរបាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយលោកខាងលិចដែលផ្ដោតស្ទើរតែទាំងស្រុងទៅលើបញ្ហានៃការប្រែប្រួលអាកាសធាតុលោក Nick Kausa បានបង្ហោះសារនៅក្នុងបណ្ដាញ Twitter ថាការកាត់បន្ថយការរួមចំណែកខ្លាំងរបស់រដ្ឋាភិបាលក្នុងការបំផ្លាញធនធានទឹកដោយលើកឡើងពីបញ្ហានៃការប្រែប្រួលអាកាសធាតុឬគ្រោះរាំងស្ងួតមុនគេគឺជារឿងមិនត្រឹមត្រូវសោះរបបដឹកនាំនេះបានបង្កើតឲ្យមានគ្រោះរាំងស្ងួតដែលបង្កដោយមនុស្សនេះលោក Kausa បានរិះគន់ដល់ការគ្រប់គ្រងធនធានទឹក
របស់អ៊ីរ៉ង់ចាប់តាំងពីទសវត្សរ៍ 1990 ជាពិសេសគឺការផ្ដោតខ្លាំងរបស់រដ្ឋាភិបាលទៅលើការសាងសង់ទំនប់ទឹកដែលលោកថានេះគឺជាដំណោះស្រាយរយៈពេលខ្លីចំពោះបញ្ហារយៈពេលវែងលោកខៅសាថាទំនប់ទឹកធំៗនៅក្នុងប្រទេសដ៏ក្តៅស្ងួតនេះគឺជាការខាតបង់ពេលវេលាដោយសារតែទឹកជាច្រើននឹងហួតចេញពីអាងស្តុកទឹកទាំងនោះអ្នករិះគន់និយាយថាប្រទេសអ៊ីរ៉ាក់ជិតខាងក៏កំពុងប្រឈមមុខនឹងការខ្វះទឹករ៉ាំរ៉ៃដ៏ធ្ងន់ធ្ងរហើយការកសាងទំនប់ទឹករបស់ខ្លួនក៏បង្ហាញថាមិនមានប្រសិទ្ធភាពផងដែរអង្គការ Chatham House របស់ចក្រភពអង់គ្លេសបានរាយការណ៍នៅក្នុងការសិក្សាមួយកាលពីដើមឆ្នាំនេះថាការហួតចេញពីទំនប់ទឹកនិងអាងស្តុកទឹកត្រូវបានគេប៉ាន់ស្មានថាបានធ្វើឲ្យប្រទេសនេះបាត់បង់ទឹករហូតដល់ 8,000 លានម៉ែត្រគីបជារៀងរាល់ឆ្នាំក្រុមស្រាវជ្រាវនៅមជ្ឈមបូព៌ាក្នុងរបាយការណ៍នោះបាននិយាយថាជាប្រវត្តិសាស្ត្រអ៊ីរ៉ាក់ជាប្រទេសមួយដែលមានការផ្គត់ផ្គង់ទឹកច្រើនជាងគេបំផុតនៅមជ្ឈមបូព៌ាក៏ប៉ុន្តែការហូរនៃទន្លេ Tigris និង Euphrates បានកាត់បន្ថយរហូតដល់ 40% ចាប់តាំងពីទសវត្សរ៍ឆ្នាំ 1970 មកមួយផ្នែកដោយសារតែសកម្មភាពរបស់ប្រទេសជិតខាងជាពិសេសគឺប្រទេសទូគីដែលស្ថិតនៅខ្សែទឹកខាងលើការកើនឡើងនៅសីតុណ្ហភាពនិងការកាត់បន្ថយចំនួនទឹកភ្លៀងដោយសារបម្រែបម្រួលអាកាសធាតុក៏បានជះផលអវិជ្ជមានដល់ធនធានទឹករបស់អ៊ីរ៉ាក់ផងដែរក្រុមស្រាវជ្រាវទាំងនោះបានកត់សម្គាល់ថាការខ្វះទឹកក៏អាចជាមូលហេតុបង្កឲ្យមានជម្លោះផងដែរសហគមន៍ដែលប្រឈមមុខនឹងគ្រោះរាំងស្ងួតជាប់គ្នានិងភាពអសកម្មរបស់រដ្ឋាភិបាលបានក្លាយជាគោលដៅដ៏ស្រួលសម្រាប់អ្នកជ្រើសរើសឲ្យចូលរួមក្នុងក្រុមរដ្ឋអ៊ីស្លាមជ្រុលនិយម ISISក្រុមជ្រុលនិយមនេះព្យាយាមទាក់ទាញកសិករឲ្យចូលរួមជាមួយពួកគេតាមរយៈការឲ្យប្រាក់និងស្បៀងអាហារដើម្បីចិញ្ចឹមគ្រួសាររបស់ពួកគេភាពលំបាកខាងផ្នែកសេដ្ឋកិច្ចសម្រាប់អ្នកដែលមានជីវភាពត្រូវពឹងផ្អែកលើទឹកទន្លេក៏បានបង្ខំឲ្យអ្នកនៅជនបទធ្វើចំណាកស្រុកទៅទីក្រុងផងដែរការនេះធ្វើឲ្យទីក្រុងនិងទីប្រជុំជនដែលមានមនុស្សកកកុញរួចទៅហើយមានបញ្ហាកាន់តែច្រើនធ្វើឲ្យកាន់តែមានការខ្វះខាតថាមពលអគ្គិសនីការងារនិងផ្ទះសម្បែងស្នាក់នៅនិងធ្វើឲ្យមានគម្លាតរវាងអ្នកមាននិងអ្នកក្រកាន់តែធំទៅដើម្បីដោះស្រាយបញ្ហាទឹកនេះកសិករនិងរដ្ឋាភិបាលនៅទូទាំងតំបន់កំពុងបូមទឹកពីក្រោមដីយ៉ាងច្រើនតែក្នុងរយៈពេលវែងវាមិនមានចីរភាពនោះទេនិងមានហានិភ័យធ្វើឲ្យដីដែលមានជីវជាតិក្លាយទៅជាវាលខ្សាច់នៅក្នុងឆ្នាំ 2015 កាយរណបរបស់ទីភ្នាក់ងារអវកាស NASA របស់អាមេរិកបានបង្ហាញពីការបាត់បង់ទឹកសាបកាន់តែច្រើនឡើងនៅក្នុងតំបន់ចាប់តាំងពីឆ្នាំ 2002 មកនឹងរកឃើញថាទឹកក្រោមដីកាន់តែរាក់ពី 15 សង់ទីម៉ែត្រទៅ 25 សង់ទីម៉ែត្រនៅក្នុងផ្នែកមួយចំនួននៅក្នុងប្រទេសអ៊ីរ៉ង់និងអ៊ីរ៉ាក់មួយផ្នែកធំគឺដោយសារតែសកម្មភាពរបស់មនុស្សបេសកកម្ម Gravity Recovery and Climate Experiment របស់ទីភ្នាក់ងារ NASA បានរាយការណ៍ថាការបាត់បង់ទឹកក្រោមដីនៅទូគី ស៊ីរី អ៊ីរ៉ាក់និងអ៊ីរ៉ង់និងនៅតាមឧបទ្វីបអារ៉ាប់នឹងនាំឲ្យមានការផ្លាស់ប្ដូរខ្លាំងចំពោះការខ្វះខាតទឹកសរុបនៅក្នុងតំបន់ប្រព័ន្ធផ្លូវទឹកនៅតំបន់វាលខ្សាច់សាហារ៉ាភាគពីរយប់ដែលស្ថិតនៅក្រោមដែនដីនៅក្នុងប្រទេសទុយនេស៊ីនិងលីប៊ីក៏កំពុងប្រឈមនឹងសម្ពាធទឹកកើនឡើងផងដែរខណៈវិបត្តិនេះកាន់តែវិវត្តទៅមុខក៏មានហានិភ័យនៃជម្លោះរវាងរដ្ឋជិតខាងដែលប្រកួតដណ្ដើមគ្នាយកធនធានទឹកដែលមានតិចតួចនៅក្នុងខែមេសាកន្លងទៅលោក Abdel Fattah al-Sisi មេដឹកនាំប្រទេសអេស៊ីបបានប្រមានពីហានិភ័យនៃជម្លោះលើទំនប់ទឹកដ៏ធំរបស់អេត្យូពីនៅទន្លេ Blue Nile បន្ទាប់ពីកិច្ចចរចាលើបញ្ហាទឹករវាងប្រទេសទាំងពីរនិងប្រទេសស៊ូដង់បានបញ្ចប់ទៅដោយមិនមានលទ្ធផលលោក Abdel Fattah al-Sisi បានប្រមានក្នុងសម្ដីដើមថាខ្ញុំកំពុងប្រាប់បងប្អូនយើងនៅអេត្យូពីថាមិនគួរឈានដល់ចំណុចដែលត្រូវប៉ះពាល់ដំណក់ទឹករបស់អេស៊ីបនោះទេដោយសារតែជំរឿសទាំងអស់នៅតែបើកចំហនៅឡើយពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណានិងខ្ញុំជឹងពូជីន VOA កម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានជាតិនិងអន្តរជាតិរបស់ VOA នៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង 5 ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ31និង49ម៉ែត្រត្រូវនឹងកម្រិត 9320 5915 និង 1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការរាត្រីសួស្តី
This program has come to you from the Voice of America, Washington.